ខ្ញុំអោយអត្រីចក្លាឃុំតកកចេះតែប្រហើលពេកអាមេរិកបានបោះពីកសម្ដីគម្រាមកប់កប់មាត់វិញហើយ រុស្ស៊ីហ៊ានតែប្រាប់ប្រាស់អាវុធនុយក្លេអែណូអ៊ុក្រែនក៏ស្ម័ណបានបន្ធូរបន្ថយឲសោះរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននឹងឆ្លើយតបវិញឲបានស័ក្តសមបំផុតលោក Jake Sullivan ទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតី Joe Biden បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយ CDS កាលពីថ្ងៃអាទិត្យថារាល់ការប្រារព្ធប្រាស់អាវុធនុយក្លេអែណានៅក្នុងទឹកដីអ៊ុក្រែនគឺប្រកាសជាមានមហន្តរាយធ្ងន់ធ្ងរវិចារយគីមានខានសម្រាប់រុស្ស៊ីទីប្រឹក្សាសន្តិសុខជាតិប្រចាំសេតវិមានរូបនេះបានបន្តទៀតថារដ្ឋាការរបស់លោក Joe Biden បានប្រ прав រដ្ឋបាលទីក្រុងប៊ូស្គូលពីរលើករួចមកហើយទាំងលក្ខណៈឯកជនអំឡងជំនூបកម្រិតខ្ពស់និងជាសាធារណៈផងដែរ អាមេរិកនឹងសម្ពត្តិណិមិត្តរបស់ខ្លួននឹងឆ្លើយតបឲ្យបានខ្លាំងក្លាបំផុតបាររុស្ស៊ីប្រាស្រ័យអាវុធនុយក្លេអ៊ែក្រៅពីគម្រាមឆ្លើយតបវិញឲ្យបានខ្លាំងក្លាបែបនេះលោកជា Exsolivan ក៏បានប្រកាសថ្កោលទោសការបោះឆ្នោតប្រជាធិបតេយ្យនៅក្នុងដំបិនដិនបានិងដំបុនកឺសិននិងនៅក្នុងដំបុនសាពូរេស៊ីផងដែរហើយថាអាមេរិកនឹងបន្តផ្តល់ជំនួយយោធាដល់អូក្រាណបន្តទៀតដោយមិនផ្លាស់ប្តូរជំហរនោះឡើយសូមបញ្ជាក់ថាអាមេរិកខាងនឹងសម្ពត្តិណិមិត្តរបស់ខ្លួនបានຈັດតុកការបោះឆ្នោតប្រជាធិបតេយ្យ គឺជាការបោះឆ្នោតខុសច្បាប់ហើយបានបដិញ្ញាថានឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះឡើយពីព្រោះវាមិនគ្រប់តាមនីយមប្រជាធិបតេយ្យនោះទេបើទោះបីជាមានអ្នកអង្កេតកាអន្តរជាតិមកពីប្រទេសមួយចំនួនស្ម័គ្រចិត្តមកតាមដំបន់ខាងលើដើម្បីផ្ទៀងផ្ទាត់សัญลักษณ์ឆ្នោតក៏ដោយនៅក្នុងបទសម្ភាសជាមួយទូរទស្សន៍ CBS News នាល្ងាចថ្ងៃអាទិត្យទី25កញ្ញាលោកអង់តូនីប្លីងគិនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិក ហើយថាសហរដ្ឋអាមេរិកបានតាក់ទងជាមួយរុស្ស៊ីជាលក្ខណៈឯកជននេះឱកាសនោះអាមេរិកបានប្រាប់ឲ្យរុស្ស៊ីបញ្ឈប់ការកុំរៀមប្រើអាវុធនុយក្លេអ៊ែនៅក្នុងសង្គ្រាមអ៊ុយក្រែនដោយព្រមៀនថាការប្រើអាវុធប្រភេទនេះអាចនឹងបង្កមហន្តរាយធ្ងន់ធ្ងរខាងមុខៀងសុកមិញរីកា អាមេរិកមានសមត្ថភាពនយោបាយតេតតងដោយផ្ទាល់ជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់រុស្ស៊ីដើម្បីប្រាប់ដោយចំចំអំពីអវ័យដែលអាមេរិកចង់ឲ្យរុស្ស៊ីដឹងនឹងលឺទុំអ្នកទំនងដោយផ្ទាល់កើតមានជាញឹកញាប់នេះរយៈពេលប្រហែលខែចុងក្រោយនេះនិងទៅបកើតមានទៀតនៅប្រហែលថ្ងៃមុននេះបើតាមប្រសាសន៍របស់លោកចេជសូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិរបស់ក្រសួងវិមានដែលដើម្បីការពារសวัสดิភាពមិនអាចបញ្ជាក់ថាតើបណ្ដាញ តួនាទីជននេះគឺជាអ្វីឲ្យប្រកាសទេបន្តិចក្រោយមកលោកប្រមុខការទូតអាមេរិកអានតូនីប្លីនខិនក៏បានប្រកាសថានៅក្នុងការក তে តតងដែលផ្ទាល់ជាមួយរុស្ស៊ីអាមេរិកបានព្រមានគុំឲ្យរុស្ស៊ីប្រើអាវុធនុយក្លេអ៊ែដែលអាចបង្កមហន្តរាយសម្រាប់ប្រទេសអ្នកបាញ់ផ្ទាល់ផងនិងមនុស្សជាតិជាច្រើនផ្សេងទៀតផង ទាំងជាសាធារណៈនិងទាំងជាលក្ខណៈឯកជនអាមេរិកបានបញ្ជាក់យ៉ាងច្បាស់លាស់ណាស់ជាមួយនឹងរុស្ស៊ីអំពីផលវិបាកដ៏ធ្ងន់ធ្ងរក្នុងការប្រាស្រ័យពាណិជ្ជកម្មអាវុធនុយក្លេអ៊ែរដើម្បីឲ្យរុស្ស៊ីបញ្ឈប់ការនិយាយគម្រាមប្រើអាវុធប្រឡាយលោកនេះទៀតនេះបាទតាមការ pun យល់របស់លោក Anthony Blinken នៅក្នុងបົດសម្ភាសន៍មួយកាលពីយប់មិញ ការពីថ្ងៃពុទ្ធនៅក្នុងសន្តរកថាទៅកាន់ប្រជាជាតិលោកវ្លាឌីមៀពូទីនបានប្រឡូយថារុស្ស៊ីត្រៀមប្រើគ្រប់មធ្យោបាយដោយពិតៗនឹងមិនបំផ្លាស់ក្នុងការធ្វើឲ្យ